ពិធីប្រកាសអៃដាមប៉ែនកុសលចូលកាន់តំណែងប្រធានគណៈកម្មាធិការគណបកប្រជាជនកម្ពុជាខេត្តត្បូងឃ្មុំជំនួសអៃដាមបណ្ឌិតជាមច័ន្ទសុផាន់ធ្វើឡើងនៅគណបកទួលវិហារស្រុកត្បូងឃ្មុំអៃដាមជាសុផារ៉ាសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលនិងជាប្រធានក្រុមការងារគណបកប្រជាជនចុះមូលដ្ឋានខេត្តត្បូងឃ្មុំនៅព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2024នេះបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសទេភារកិច្ចនឹងចូលកាន់តំណែងប្រធានអនុប្រធានគណៈកម្មាធិការគណៈបកខេត្តនិងប្រធានគណៈឃោសនាអប់រំនៃគណៈបកខេត្តត្បូងឃ្មុំសូមជម្រាបថាអៃដាមប៉ែនកុសលអតីតប្រធានគណៈកម្មាធិការគណៈបកខេត្តឧត្តរមានជ័យត្រូវបានផ្ទេរនិងប្រកាសចូលកាន់តំណែងជាប្រធានគណៈកម្មាធិការគណៈបកខេត្តត្បូងឃ្មុំនាថ្ងៃនេះជំនួសអៃដាមបណ្ឌិតជាមច័ន្ទសុផាន់ដែលផ្ទេរនិងប្រកាសចូលកាន់តំណែងជាប្រធានគណៈកម្មាធិការគណៈបកខេត្តកំពង់ស្ពឺកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2024កន្លងទៅក្នុងពិធីនោះក៏មានការប្រកាសអៃដាមឡុងធៀមជាអនុប្រធានគណៈកម្មាធិការគណៈបកខេត្តត្បូងឃ្មុំខណៈអៃដាមម៉ៅដុងជាប្រធានគណៈឃោសនាអប់រំនៃគណៈបកប្រជាជនខេត្តត្បូងឃ្មុំផងដែរក្នុងឱកាសនោះអៃដាមបណ្ឌិតជាមច័ន្ទសុផាន់បានឡើងធ្វើរបាយការណ៍សង្ខេបបង្ហាញនៅលទ្ធផលនិងសមិទ្ធផលកម្លាំងសាមគ្គីនិងស្នាដៃរួបរួមជាធ្លុងមួយដែលធ្វើឲ្យគណៈប្រជាជនខេត្តត្បូងឃ្មុំទាំងមូលសម្រេចបានជោគជ័យយ៉ាងត្រចះត្រចង់នាពេលកន្លងមកជាពិសេសក្នុងការបោះឆ្នោតអៃដាមប៉ែនកុសលក៏បានធ្វើការបដិញ្ញាបន្តសម្រួលឆន្ទៈសាមគ្គីភាពផ្ទៃក្នុងគណៈបកជាធ្លុងមួយយកអស់កម្លាំងកាយចិត្តបញ្ញាស្មារតីសមត្ថភាពនិងលទ្ធភាពគ្រប់បែបយ៉ាងដើម្បីអនុវត្តឲ្យបានសម្រេចតាមគោលការណ៍ណែនាំរបស់គណៈបកបម្រើផលប្រយោជន៍ជូនប្រជាជនតាក់ទាញសមាជិកពលរដ្ឋបន្តបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាយកឈ្នះគ្រប់អាណត្តិជាមួយគ្នានេះអៃដាមជាសុផារ៉ាក៏បានមានប្រសាសន៍ណែនាំនិងជំរុញប្រធានគណៈបកប្រជាជនកម្ពុជាខេត្តត្បូងឃ្មុំថ្មីត្រូវគោរពនិងអនុវត្តតាមគោលនយោបាយគណៈបកដែលជាគោលជាប្រទីបសម្រាប់ការដឹកនាំនៅមូលដ្ឋានខេត្តត្រូវបន្តខិតខំពង្រឹងសាមគ្គីភាពឯកភាពផ្ទៃក្នុងបកនិងសហការគ្នាឲ្យបានល្អប្រសើរជាមួយសមាជិកាបកតាមបណ្ដាលក្រុងស្រុកក្នុងមូលដ្ឋានរបស់ខ្លួនក្នុងការបម្រើប្រយោជន៍នានាជូនប្រជាពលរដ្ឋឲ្យបានកាន់តែល្អបន្ថែមទៀតដើម្បីទទួលបានប្រជាប្រិយភាពនិងទំនុកចិត្តខ្ពស់ពីប្រជាពលរដ្ឋមកលើថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់របស់គណៈបកនិងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាជាបន្តរៀងរហូតហ្វាហ្វា007ជាជំរើសវេទិកាកសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ